ខ្ញុំឈ្មោះធឹមជាង ធឹមជាង អាយុ52ឆ្នាំនៅភូមិធនមុនសង្កាត់បារាយស្រុកដូនកែវខេត្តតាកែវបាទបាទ តើពីមុនមកលោកពូធ្លាប់មានជំងឺអីហើយអាការៈធ្វើទុកលោកពូមិនខ្លះ កាលពីមុនខ្ញុំទៀកទឹករងទៀកទឹកកើតទៀកទឹកពោះខ្ញុំប្រប៉ុននេះពាក់អាវទាំងវ៉ាន់ពាក់អត់កើតទេ បាទ បើកាលពីមុន បាទរយៈពេលប្រហែលឆ្នាំហើយពូអា កើតទៀកទឹកហ្នឹងរយៈពេលជាង10ឆ្នាំហើយ ជាង មកដល់ឥឡូវ 10ឆ្នាំ បាទជាង10ឆ្នាំហើយចាប់ដើមឈឺឆ្អឹងជំនីទៅកើតពីតាអាកពេញខ្លួនមកខាងបាទឈឺឆ្អឹងជំនីខាងស្ដាំហើយក្អួតឈាមទៀត មានក្អួតឈាមដែរ បាទបាទក្អួតចេញឈាម មួយឆ្នាំ មុនជាហ្នឹងមួយឆ្នាំធ្វើទុកមួយឆ្នាំបាទខ្ញុំយកទៅពេទ្យពេទ្យមានមើលណាពេទ្យអត់មើលទេពេទ្យថាអូជំងឺហ្នឹងมันអាចមើលជាបានទេ ពេទ្យអត់មើល ពេទ្យអត់មើលទេពេទ្យរុញចេញវិញ អូអាកាលទាចទឹកហ្នឹងធ្វើការពិបាកខ្លាំងពូអាចធ្វើការ ធ្វើអត់កើតទេការងារធ្វើអត់កើតទេយើងពោះធំហើយហត់ដើរខាងណាហើយអត់មានសាច់ហ្នឹងមានតែឆ្អឹងមានតែឆ្អឹងទេ អង្គុយដេកដើរមិន អត់បានទេបាទដើរមានតែក្បាលពោះឯងឆ្អឹងហើយនឹងឆ្អឹងដើរបាន2ម៉ែត្រឈប់ឈរម្ដង2ម៉ែត្រឈប់ឈរម្ដង បាទបាទ មិនមែនតែក្នុងរឹងទេក្បាលពោះឲ្យក៏អ៊ីងអ៊ីងឡើងអញ្ចឹងធ្លាក់សរងឯងកោក៏ធ្លាក់អត់កើតដែរ អញ្ចឹងពូមកទទួលការព្យាបាលអីខ្លះទៀតមក មកទទួលថ្នាំខ្មែរ ឆ្នាំខ្មែរ បាទមួយឆ្នាំ មួយឆ្នាំ បាទមួយឆ្នាំពេញ បានជួយពូស្រកវិញហ្នឹង បាទបាទ ហើយបន្ទាប់មកក្រោយទៀតធ្វើម៉េចបានរើឡើងម្ដងទៀត ខ្ញុំដើរហូបការហូបអីហ្នឹងអត់អត់តមអត់តមចំណី តមចំណីត្រូវចំណី បាទត្រូវចំណីបានរើឡើងវិញហ្នឹងអាហ្នឹងវាចាប់ដើមឈឺឆ្អឹងជំនីដូចមុនដែរបាទដូចពីមុនអាដែលពេលប្រាំប្រាំអត់លក់ទេសេះសោះសេះសោះចុករហូត ហើយដល់ពេលរើម្ដងទៀតពូមានទៅពេទ្យទៀតអត់ ទៅពេទ្យថាជំងឺរោគថ្លើមមើលអត់ជាមិនបាច់មើលទេរួញពេទ្យឲ្យមកផ្ទះវិញ រុញទៀត បាទមើលតាមទូរស័ព្ទខ្ញុំអូសទូរស័ព្ទខ្ញុំថាចំពេទ្យថាជំងឺហ្នឹងអត់មានអីមើលជាដល់ហើយខ្ញុំមើលទៅអីរីវ៉ាបាឡែន បាទ ជំងឺថ្លើម បាទ មើលជាអញ្ចឹងខ្ញុំជាវមើលទៅដូចជឿជាក់ហ្មងខ្ញុំទៅមើលគ្រប់ឆ្នាំខ្ញុំថាអីមានតែរីវ៉ាបាឡែនហ្នឹងឯងតាមពិតទៅបាទផ្សាយខ្ញុំចាប់ដើមលេខទូរស័ព្ទប៉ុបខ្ញុំទេទៅរើមួយថ្ងៃហ្នឹងខ្ញុំទិញភ្លាមអត់មានចាំនេះខ្ញុំមើលមួយថ្ងៃហ្នឹងក្នុង Facebook ឃើញឃើញពីរបីនាក់ហើយអាក្នុងហ្នឹងអូឃើញជាអូឃើញជាបាទខ្ញុំប្រាប់នេះគាត់ជាខ្ញុំប្រាប់ពុនខ្ញុំថានេះមើលក្នុង Facebook ក៏គាត់ជាហើយពុនខ្ញុំគាត់ថាអញ្ចឹងទិញឯងចុះទិញតែ2កំប៉ុង36ម៉ឺនខ្ញុំប្រើរយៈពេល6ថ្ងៃ 6ថ្ងៃ បាទចាប់ដើមអាអាហ្នឹងលេងបាត់ឈឺ ហើយចុះប្រទាលអាអីបាត់ទៅវិញ បាទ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  ប្រើអស់រយៈពេលប្រហែលកំប៉ុងធ្វើឲ្យពូមកជាដាច់ទៅពិនិត្យ ពីរកំប៉ុងខ្ញុំទៅពេទ្យឆ្លោះទៀតទៅឲ្យពេទ្យពិនិត្យឈាមពេទ្យជួសឈាមពិនិត្យពេទ្យចេញវិកាយប័ត្រមកថាជាដាច់នេះ ពូសប្បាយចិត្តហ៎ សបាយសបាយចិត្តណាខ្ញុំមានអារម្មណ៍សបាយចិត្តណាបានអាថ្នាំរីបាបាឡែននេះជួយឲ្យខ្ញុំជាខ្ញុំប្រភេទ B ប្រភេទ ពេទ្យថាប្រភេទ B បាទពីមុនទៀតទៅបាទ B ឡើងដល់ C ឥឡូវបាទឥឡូវខ្ញុំសូមផ្ដែផ្ដាំដល់បងប្អូនដែលកើតជំងឺរោគថ្លើមដូចខ្ញុំប្រភេទអីក៏បានដែរបាទសូមអញ្ជើញជាវរីបាបាឡែនយកទៅប្រើទៅអត់ខុសបំណងទេកុំជឿពេទ្យថាមើលមិនជារីបាបាឡែនអាចជំនួយការពារយើងជួយជាដូចខ្ញុំអញ្ចឹងជឿជាក់ 100%ពូ បាទបាទ100% អត់កុហក ខ្ញុំអត់កុហកទេអត់កុហកអត់កុហកទេបើខ្ញុំប្រើហើយតែពីរកំប៉ុងរយៈពេលមួយខែលទ្ធផលចេញមកមើលចេញមកច្បាស់ចែសហ្នឹងមានតែខ្លាញ់ខ្លាយមកពីណាហើយខ្ញុំប្រើអស់តែពីរកំប៉ុងគាត់ហ្នឹងអស់36ម៉ឺនហ្នឹង